សូមស្វាគមន៍និងស្ដាប់តម្រុយឆ្នោតខ្មែរប្រចាំថ្ងៃដើម្បីជាកម្លាំងចិត្តសូមពុកម៉ែបងប្អូនចុច Like និងសញ្ញាជាវម្នាក់មួយផងដើម្បីទទួលបានតម្រុយថ្មីៗប្រចាំថ្ងៃតម្រុយឆ្នោតខ្មែរនៅថ្ងៃនេះគឺថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2025ដើម្បីកុំឲ្យខាតពេលយូរសូមស្ដាប់តម្រុយឆ្នោតពី admin មានលេខ69 85 29 79 APCD សម្រាប់លេខ OS admin មាន2គ្រាប់គឺ OS ខ្ទង់60និង30សម្រាប់3លេខគឺ admin មាន2គ្រាប់ផងដែរគឺមានលេខ952គុណ369គុណបើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខទាំងនេះពុកម៉ែបងប្អូនអាចយកលេខទាំងនេះទៅផ្សងសំណាងបានជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនដែលយកលេខខាង admin ទៅផ្សងសំណាងហេងហេងយើងទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនជួបតែសំណាងល្អនិងសុខភាពល្អសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀត។